Đây nè các bạn. Single. Single mà nó. Single full mà nó. Ba chân à. Chà, xua tình mơ ta chạp ba mạch ca mẹ rau mạch đá. Ôi mẹ khổ quật á. Và tha mẹ rau chạp ba vậy đúng không? Anh chạp mạch ca đang chạp ba này. Chạp ba này. Chạp ba này. Con xua chạp ba này. Lôi. Lôi. Chạp ba này ơi. Chạp ba lôi nha. Chạp ba lôi. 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 អត់ណាស់ចាំបានប្តីលោកអើយគ្រាចាំបាច់ការបានអត់ចាំបានប្តីអលីងបាទហ្នឹងហើយសូមឲ្យគាត់ជូនពរដល់គាត់ប្រុសប្រុសស្រីតិចទៅណាចាអឺជូនពរដល់ទៅជិតអីមិត្តភក្តិឬក៏មកមេក្រុមមកអូទៅតាអូមេអូមេចាប់បានលើចាអូសូមមេក្រុមអូអីលោកមេក្រុមបាទជូនពរដល់អ្នកតាពីតិចទៅណាចាជូនពរអូនអើយក្នុងថ្ងៃនេះថ្ងៃពីពីរបស់មិត្តភក្តិអញ្ចឹងសូមជូនឲ្យមិត្តភក្តិអត់ទួតមានបានហើយនឹងមានសុភមង្គលក្នុងគ្រួសាររួមួយបានច្រើនច្រើនចា៎អូរបស់ទៅទៀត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 ទៀ